ដារ៉ាភេរហ័សសវត្ថិភាពគ្រប់ទីកន្លែង ខ្ញុំម្ចាស់អោនកាយថ្វាយបង្គំក្រាបទូល
ខ្ញុំមានទឹកធំសូមជួយដល់ខ្ញុំផងខ្ញុំមានទឹកធំសូមជួយដល់ខ្ញុំផងហាតែអង្គម្ចាស់ត្រង់ត្រូវមរណាសូមប្រោះមេត្តាប្រាប់តាមតងខែមានរោគពីពីពុតកន្លងរឿងហាតឆ្កប់ឆ្កងប្រការផ្សេងងាយស្រួលទូបង្គំអត់មកចឹងហើយងាយស្រួលខ្ញុំម្ចាស់រៀបឆ្នាំប្រឹកប្រែង ព្រះករណាថ្លៃពិសេសចាប់ពីពេលនេះតទៅត្រូវស្ដាប់តាមបញ្ជានេះបើនរណាហ៊ានប្រឆាំងនឹងមានទោសប្រហារជីវិតទទួលព្រះជាព្រះអង្គទូល